ជប់ជុំសមណាសាសនឹងសាសថ្នាក់ទុតិយភូមិទី1និងបឋមភូមិទី1គឺបានរួចក្រោយសំរម្យទៅតាមកម្មវិធីជាងក្នុងឱកាសនេះគឺថ្នាក់កម្មការវត្តឬកម្មវិធី1ដើម្បីជប់ជុំសាសសួរសុខទុក្ខដល់សិស្សានុសិស្សទាំងពីរថ្នាក់ ជាជួបកណ្ដាលអារាមអាសានហើយក៏ជួបជុំរបស់ក្នុងសាលាធម្មសុភាដើម្បីយើងនឹងប្រព្រឹត្តប្រកបវិធីក្នុងអាភិរិយអាប្រទេសអាថ្ងៃនេះក៏ជាថ្ងៃណាត់ជួបមួយដែរតែអាមានការយកចិត្តទុកដាក់អំពីគណៈកម្មការអារាមអភិបាលវត្តក្នុងទីនោះមានគណៈកម្មការយងវត្តក៏ដូចជាគណៈអាមេរីបតបរិស័ទតំណាងដើម្បីចូលរួមក្នុង ពិធីនៅពេលថ្ងៃព្រឹកនេះដើម្បីចូលមកស្គាល់សុខទុក្ខរបស់សាមណាសិស្សនិងសាសនាសិស្ស ដែលបានឲ្យដឹងថាវត្តរបស់យើងខ្ញុំនឹងមានការប្រព្រឹត្តនិងមានការជួបមកស្គាល់នៅសេចក្តីសុខនិងទុក្ខជុំវត្តអាសនៈនិងសាសនាឫសរបស់រូបទៅតាមទម្លាប់គឺមួយឆ្នាំមានពីរលើកយើងឆ្នាំនេះគឺបានលើកទី1ដែលមានការរួមប្រព្រឹត្តទៅដោយប្រទេសទឹកចិត្តដល់ដល់ប្រព្រឹត្តទៅ ក្លែងក្នុងអង្គការចំណាត់ចាក់អារម្មណ៍ជាពិសេសគឺជាបណ្ដាចូលរួមរបស់អ្នកដែលមានអឧបការៈក្នុងសង្គមរបស់ផងយើងជាពិសេសគឺមានលោកតាលោកវត្តដែលជាប្រធានលេខទុកខបរិស័ទតំណាងក្នុងសង្គមឬក៏ក្នុងទ្រព្យវត្តនៈសាសនាសាមគ្គីរស័យអត្រាមង្គលដើម្បីតំណាងចូលរួម ដល់សាសនាសាសនាមកចាក់ទីនេះជាតតាមការសម្លឹងមើលឃើញថាការរៀបចំចិត្តលទ្ធផលក៏ដូចជាបែបបាត់បែបផែនៃការអង្គុយឬក៏កងក៏មានការគ្រប់គ្រងអស់ជាប្រធានមួយនៅលើទៅដល់គណៈកម្មការគណៈអាចារ្យបង្រៀនប្រសាទប្រគ្រូគ្រប់ប្រអប់មួយនៅទៅដល់បុគ្គលដែលជាសាសនាសាស ព្រះអង្គរូបដែលមានប្រវត្តិមានក្នុងវត្តមានក្នុងឱកាសនេះដើម្បីយកប្រព្រឹត្តកម្មវិធីឲ្យសមស្របទៅតាមពេលវេលា
chiếc bà cô cứ mình thua đầu cam mình đi nạ môi nhưng tay kẻ thua nâu kết cả bạn ca được lên nâu không bình yên là căn đây bình yên là căn đây phục bạn về đặt sao mà đang phục bạn về đặt bỏ ra tặng họ kiểu sản phẩm rốt hết cũng không kết cả bạn ca được lên bạn ca lưu cầm bọn nâu ca phục bên đầu cam mình đi cái nào kế arum liền đã đi đồng bây giờ mình sẽ thấy tiếp là ổ phần trâu tổ tâm là cả nàng bè phê này nàng rong an và bọc là sạc sân à chương sống thương thà hãy dương bởi bởi bà lõ chắc tâm ổng khi cả nàng cầm mạc ca nên ta chẳng đang chẳng ở rong chung và xua nô sạch đi sốc ổng tục ổng hơi chương chia bật thông kinh nhau con nàng có xôn bởi bà đà sản hiên niên văn bởi lê chế bà quân đầy chế bà chào an thị ca đồng bây bà mở kinh cả mạc sạc ca lập bật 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 Sangkang sere sanamia mitanya sangkang ime sakare ya ibu
Jadi kita harus jaga. Nah, jangan lagi nomor 9 yang